ចឹងពីម្សិលមិញហ្នឹងយើងបានរៀនអំពីដែលយើងសរសេរ actual query ហ្នឹងដែលយើងសរសេរ crude មួយគឺយើងបាន create read ហើយនឹង update និង delete ហើយយើងក៏បាន apply វាមកលើនិយាយយើងបានប្រើវាមកជាមួយនឹង backend យើងយក backend យើងទៅប្រើ work ជាមួយនឹង database ដែលយើងប្រើ MySQL2 ដែលយើងបាន install ខ្ញុំបាន install កាលពីម្សិលមិញហ្នឹងចឹងត្រួសឡើងវិញនៅក្នុងនេះយើងមានដាក់ឈ្មោះ host របស់យើងដោយសារ server យើងបច្ចុប្បន្ននេះ local host របស់យើងហ្នឹងមិនចឹងហើយនេះ username default វាគឺ root password default អត់មានទេ database នេះគឺយើងបង្កើត database ឈ្មោះយើងដាក់ឈ្មោះហ្នឹងមកបន្ទាប់មកយើង return connect ហ្នឹងទៅវិញហើយយើងក៏បានសាកតេស្តទៅលើការទាញ API list ចឹងនៅពេលដែល front end ហៅ API list មកយើងក៏ connect ទៅ DB នេះ function យើងនេះយើងចាប់តាម connect ចឹងនៅពេលដែល connect ជោគជ័យយើងចាប់ផ្ដើមធ្វើ execute employee អូខេចឹងថ្ងៃហ្នឹងខ្ញុំបាននិយាយថាខ្ញុំនឹងបញ្យល់អំពី Asynavate synchronous ហើយនិង asynchronous ចឹងអានេះជា flow ដែលយើងបាន connect ហើយយើងប្រើប្រាស់ចាប់ផ្ដើមប្រើប្រាស់ backend នៅលើប្រើប្រាស់យើង work ជាមួយនឹង database នៅលើ backend របស់យើងហើយ front end របស់យើងចាប់ផ្ដើមនេះទៅទាញចឹងអានេះគឺជាអីគេ API endpoint របស់យើងដែលនេះគឺជាអីគេ domain របស់យើងដែលយើងប្រើ local host port មកហ្នឹងអានេះជា path របស់យើងដែលយើងទៅទាញនៅលើ server របស់យើងចឹងយើងប្រើ asias.dan ចុះបើយើងប្រើចេះបានទេយើងណា con យើងប្រើចេះវិញពេលដែលមកអញ្ចេះយើងហៅ function មួយយើងហៅថា feed data តបមកយើងសរសេរ function feed data ហ្នឹងចឹងអានេះវា recommend ឲ្យខ្ញុំ tab តែម្ដង function ហ្នឹងនឹងធ្វើការអញ្ចេះនឹងធ្វើការទៅទាញទិន្នន័យឲ្យ set data អញ្ចឹងវាដើរបានធម្មតាអញ្ចឹងខ្ញុំសុំ run cd ចូលទៅ front end ដល់ directory ខ្ញុំ run npm dev npm run dev តោះខ្ញុំបើក backend មួយទៀតខ្ញុំបើកនេះមួយថ្មីតែម្ដងខ្ញុំ cd ទៅ backend npm start អូខេចឹងខ្ញុំមក front end ខាងលើនេះអានេះ front end អានេះ back end អញ្ចឹងនេះយើងទៅទាញទិន្នន័យមកអានេះ unify ចំនេះ unify ខ្ញុំសុំ inspect មើលបន្តិចសិនវា unify ដោយសារអីទេpost នេះយើងទាញមកអូម្សិលមិញខ្ញុំអត់ save ឬយ៉ាងណា feed data ខ្ញុំទៅយកនេះចឹងនេះត្រូវទេវា undefined ដោយសារវាចាប់ទៅនេះដោយសារឡើយនេះខ្ញុំចាប់ទៅគេ object key របស់ខ្ញុំអត់ត្រូវអញ្ចឹងវាចេញ undefined អញ្ចឹងខ្ញុំដូរមក http យើង server របស់យើង localhost 3000/ អញ្ចឹងយើងដាក់ port នេះត្រូវគឺយើងទៅ API ទៅ list fail API list ចឹងខ្ញុំសុំមកមើល app.js/api/list
home slash API slash list ចឹង port នេះខ្ញុំដាក់ខុសចឹងត្រូវ port 3033ទាញមកបានជោគជ័យហើយនេះប៉ុន្តែនៅ error ទៀត error យេ post.map is not a function ចឹងខ្ញុំសុំទៅមើលឲ្យនេះតិចសិនចឹងខ្ញុំ set អីគេឡើយនេះខ្ញុំ set data postres មិនដល់ data ទេគឺដល់ row កន្លែងនេះដល់រីយេ ទៅ console log មួយសិន console log ចឹងខ្ញុំ console មើលថា data ដែលបានមក response បានមកហ្នឹងគឺជាអីគេចឹងវាត្រូវដល់ data មួយទៀតអូខេវាត្រូវដល់ data ដល់ row បែបនេះនេះចឹងយើង request ពី backend មកបានហើយដែល data នេះគឺនៅក្នុង actual របស់យើង database របស់យើងចឹងអ្វីដែលខ្ញុំចង់បង្ហាញហ្នឹងគឺចង់បង្ហាញតាក់ទងទៅនឹង async await ទេចឹងយើងអាចធ្វើចេះបាននេះ con response ស្មើនឹង await នៃ asia.get បែបនេះចឹងខ្ញុំ comment បិទអានេះសិនចឹងវាថា await ហ្នឹង cannot use outside async នេះនេះឃើញឡើយនេះ outside async ចឹងយើងដាក់មក function ហ្នឹង async បន្ទាប់មកខ្ញុំ console ខ្ញុំ return ខ្ញុំ set data ចេះ set post ដូចគ្នានេះបន្ទាប់ពី .den មកយើង set data .row ចឹង result បានដូចគ្នាអូខេចឹងយើងទៅយល់ពី asynchronous ទ្រឹស្ដីតិចទៅចូលមក asynchronous គឺនៅក្នុង JavaScript template នេះ basic JavaScript control flow asynchronous ចឹងអីគេទៅគឺជា asynchronous JavaScript មានន័យថា JavaScript អាចធ្វើការមួយអីគេមួយបណ្ដាញកិច្ចការនានាដោយមិនចាំបាច់រងចាំកិច្ចការមួយបញ្ចប់សិនទេអូខេជាធម្មតា JavaScript ដំណើរការជា synchronous យើងកុំមើលនេះដំណើរការជា synchronous គឺត្រូវរងចាំតែបើ asynchronous វាដំណើរការដោយមិនបាច់រងចាំអីទេវាឧទាហរណ៍ការទាញទិន្នន័យពី API អញ្ចឹងយើងមកមើលនេះវិញខ្ញុំបញ្យល់តាមរូបភាពនេះអញ្ចឹងយើងនិយាយពី code របស់យើង process code របស់យើងគឺ synchronous ឧទាហរណ៍ថា process A នេះយើងធ្វើការអីចឹងទៅវាត្រូវធ្វើតាមលំដាប់លំដោយរបស់វាធ្វើតាម block code របស់វាពីលើចុះមកក្រោមអញ្ចឹងណាតែ asynchronous អត់ទេគឺវាធ្វើមួយណាហើយមុនក៏ហើយទៅគឺវាធ្វើតាណាគ្នាអញ្ចឹងយើងឧទាហរណ៍ថាយើងឧទាហរណ៍នៅក្នុងការយើងទៅញ៉ាំអីនៅហាងឧទាហរណ៍ណាយើងកំងម្ហូប 2-3 អីគេមានកាកូមានឆាហើយនឹងមានឆាខ្ញីហើយនឹងមានអីគេគេហៅថាម្ជូរគ្រឿងអញ្ចឹងយើងថាយើងចង់យើងមិនបាច់ឲ្យគេថាចេញតាមលំដាប់លំដោយទេយើងចង់ឲ្យថាហើយមួយណាមុនគឺមកមួយហ្នឹងអាហ្នឹងគឺជាប្រភេទ asynchronous បានន័យថាវានឹងធ្វើការទៅតាមហ្នឹងហើយមួយណាមុនវានឹងចេញអាហ្នឹង
តោះនេះចឹងអាប្រសេសនេះគឺវានៅធ្វើការធម្មតាអានេះយកនៅធ្វើការធម្មតាទៅវាហើយវាណាមុនវាចេញអាហ្នឹងចឹងឧទាហរណ៍ថាខ្ញុំបែបនេះឧទាហរណ៍ថាខ្ញុំដាក់ await ចេះខ្ញុំហៅកូដយើងហៅ feed data ចូលបើសិនជាខ្ញុំ console ឡើយនេះ .log ថា feed data ចឹងអានេះខ្ញុំ console.log feed data អានេះខ្ញុំដាក់ after feed data តើយើងគិតថាពីរហ្នឹងមួយណាដែល console នៅលើ browser មុនបើយើងគិតមើលកូដវាដំណើរការពីលើចុះក្រោមមែនប៉ុន្តែយើងដឹងហើយថា function គឺវាមិនដំណើរការទេលុះត្រាតែយើងហៅអញ្ចឹងវាដើរមកវាឃើញថាអូអានេះបានបង្កើត function មកដល់ view effect នេះបន្ទាប់ពី mount ហើយវាហៅអានេះមុនហើយវា console អានេះមុនអញ្ចឹងអ្វីដែលយើងគិតបែប synchronous ហ្នឹងគឺយើងនឹង console feed data នេះមុនហើយបាន console after feed data នេះតែយើង save ចឹងយើងមើល result យើងមើលនៅ console log refresh ចឹងវាចេញ after feed data មុនហើយបាន feed data យ៉ាងនេះឃើញវាចេញអានេះមុនទេហើយបានវាចេញអានេះឃើញវាដែលវាចាប់វាទៅជាដើរលេងតាមលំដាប់លំដោយនៃកូដហើយ block កូដហើយវាលែងដើរពីលើចុះក្រោមហើយអញ្ចឹងអាប្រសេសហ្នឹងគេហៅថា asynchronous អញ្ចឹងខ្ញុំគេលោមានរូបភាពមួយណាស្រួលមើលជាងហ្នឹងខ្ញុំមើល asynchronous with asyn ដូចជាមានរូបភាពស្រួលមើលជាងហ្នឹងចាំលែងនេះឥឡូវប្រសេសនេះយល់អត់មានចម្ងល់អីអត់ឡើយនេះបើយើងបកមើលរូបយើងមានន័យថាអានេះជាកូដរបស់យើងដែលយើងឲ្យវាធ្វើការតែនៅក្នុងពេលវាធ្វើការហ្នឹងវាអត់ចាំអីទៀតទេវាអាចធ្វើការអីផ្សេងមួយទៀតបានវាអត់តាម block កូដទៀតទេវាទៅធ្វើអីផ្សេងមួយទៀតតែបើសិនកណ្ណាវាត្រូវការចាំអានេះគេអាការងារមួយទៀតហើយបានវាតទៅមុខអញ្ចឹងអានេះយើងប្រៀបធៀបមកម្ហូបយើងពេលដែលយើងកំងយើងថាមិនបាច់ចាំទេអាណាហើយមុនចេញអាហ្នឹងមកអាណាធ្វើការហើយមុនយើងចេញអាហ្នឹងអត់ធ្វើតាម block code ទេតែនេះយើងថាអត់ទេគឺយើងចង់ឲ្យចេញកកោមុនចេញឆាខ្ញីហើយចេញអីគេចេញមកជូរអញ្ចឹងអានេះវាធ្វើតាម block code អូខេចុងបើសិនជាខ្ញុំបាយចេះទៀតខ្ញុំថាវិសាក្នុងនេះវាអត់ support asynchronous ទៀតចុងហៅថា function នេះចុះ handle feed ចុះអញ្ចឹងខ្ញុំសាកដាក់console handle feed ស្មើនឹងដោយសារខ្ញុំចង់ហៅតែចេះមួយមកបានហើយអញ្ចឹងដូចគ្នានេះយើងខ្ញុំគ្រាន់តែកាត់អានេះមកដាក់ក្នុងនេះវិញបែបនេះអញ្ចឹងអាស៊ីនកណ្ដាលមិញអ្នកនេះបានយល់ហើយគឺវាចេញអានេះមុនហើយបានចេញអានេះចុះបើខ្ញុំចង់ឲ្យចេញអានេះមុនហើយបានចេញអានេះយើងចូល synchronous វិញចូលករណី synchronous វិញយើងត្រូវដាក់អានេះ await ហើយយើងអា syn ចាអា syn ចឹងយើងមើលអា syn ការកន្លែងប្រើអា syn គឺខុសគ្នាអានេះបើ function ធម្មតាយើងប្រើមុខនេះ arrow function យើងប្រើមុខ arrow function អូខេចឹងខ្ញុំ save យើងមកមើល result នេះវាចេញ feed data មុនហើយ after feed មុន
អូខេអ្នកនេះប្រហែលជាមិនទាន់យល់អ្នកគ្នាយើងខ្លះក៏អត់ទាន់យល់ដែរអញ្ចឹងមានន័យថាម៉េចមានន័យថាមូលហេតុអីបានជា data នេះវាធ្វើការចូលអា synchronous អញ្ចឹងយើងមកស្គាល់ពីអានេះវិញAC response នេះtemplate នេះដោយសារតែ AC response ហ្នឹង type វាគឺជា promise យើង hover មកយើងឃើញថាវាជា promise យើង hover លើនេះឲ្យឃើញដែរវានឹង response ជា promise នេះអាចុចពីនេះហ្នឹង type វានឹង response ជា promise អញ្ចឹងយើងទៅមើល promise បន្តិចទៀតចាំយើងគិតទៀតយើងមកមើល promise គឺជាអីគេអញ្ចឹង promise ហ្នឹងវាជាអីគេ object នៅក្នុង JavaScript តំណាងឲ្យលទ្ធផលនៃការប្រតិបត្តិការមានន័យថាវាចាប់ផ្ដើមវាបានចាប់ផ្ដើមធ្វើការហើយពេលដែលយើងហៅ function ណាដែលជា promise ហ្នឹងគឺវាចាប់ផ្ដើមធ្វើការហើយប៉ុន្តែយើងអត់ដឹងថាវានឹងធ្វើការបានជោគជ័យឬក៏យ៉ាងម៉េចទេឥឡូវខ្ញុំមើលអានេះវាជាភាសាអង់គ្លេសអញ្ចឹងដូចជាខ្ញុំមើលជានេះវិញអញ្ចឹង promise ហ្នឹងវា build object JavaScript response feature result ដែលវានឹងដំណើរការ asynchronous operator វាពេលដែលហៅប្រើហ្នឹងវាអត់ទាន់បានវាអត់ដឹងថាពេលណាដែលវាបញ្ចប់ពេលណាដែលវាអីគេបានជោគជ័យទេចឹងហើយ why use promise JavaScript នេះយើងមើលអា promise វាមាន3 state បែបនេះចឹង data ដែល return ជា promise វានឹងដើរ3 state បែបនេះ state ទី1 pending ទី2វាអាច fulfill ហ្នឹងបានន័យថាវាអាចទៅទាញទិន្នន័យបានជោគជ័យទី3ហ្នឹងគឺនឹង reject អូខេអញ្ចឹងឧទាហរណ៍ដូចករណីនេះករណីថាបើសិនជាយើងដាក់នេះខុសខ្ញុំដាក់ខុសនេះមិញអញ្ចឹងពេលដែលវាមកទាញទិន្នន័យហ្នឹងវាមិនមែនដឹងថាជោគជ័យទេអញ្ចឹងហើយវាអត់ដាក់ជា synchronous បានន័យថាវាអត់ឲ្យកូដហ្នឹងធ្វើការតាមលំដាប់ទេបើសិនជាយើងអត់ mark ចេះណាវាជា promise ហ្នឹងវាអត់ធ្វើការតាមលំដាប់ទេបើសិនជាយើងឲ្យវាទៅ feed ចេះហើយយើងអត់ mark ថាឲ្យចាំបើយើងចាំវាតែអានេះ error តើយើងគិតមិនហើយហ្នឹងចឹងដល់ពេលអានេះ error យើងនឹងមិនអត់យើងអត់បានដល់អានេះទេឬក៏ពេលដែលយើងប្រើបែបនេះយើងអត់ចាំវាចេះទេចឹងវាគឺជា promise វាអត់ដឹងថាពេលណាគឺវាធ្វើការបានជោគជ័យហើយទេអញ្ចឹងវាឧទាហរណ៍ថា server យើងនេះនៅឆ្ងាយនៅអីគេឧទាហរណ៍ពេលយើង host មែនតើវានៅសិង្ហបុរីនៅអីវាមិនមែនដូច local យើង refresh បានភ្លាមទេហើយវាពាក់ព័ន្ធនឹង internet វាអាចនឹង internet យើងលឿនវា3នាទី2ម៉ាននាទីយ៉ាងអីគេ10សេកុងយ៉ាងចុះ second អីយ៉ាងចុះចុះបើ internet យើងយឺតយើង 3G វាមិនត្រូវអី20 second ដើម្បី request ទៅដល់ server យើងនៅសិង្ហបុរីអីចឹងហើយបានជាដាក់អា tab នឹងវាជា promise ព្រោះអីយើងអត់ដឹងថាវានឹងជោគជ័យនៅពេលណាទេអញ្ចឹងហើយបើសិនជាវា promise យើងអត់ដឹងថាវាចប់នៅពេលណាអានេះចាំវាគេអត់ធ្វើចឹងទេឥឡូវយើងទៅមើល result នៅពេលដែលយើងអត់ឲ្យវាជា promise ទេវាជា asynchronous យើងអត់ឲ្យយកអត់ប្រើ await ទេយើងទៅមើល result របស់នេះយើង refresh មក error តែម្ដងមូលហេតុអី error គឺវាអាចរក arrow នេះបានទេនេះចាំមើលយើង set នេះ data នេះឥឡូវខ្ញុំដាក់ចេះអញ្ចឹងបានន័យថាពេលដែលយើងអត់ឲ្យវារងចាំវានឹងធ្វើការ asynchronous អានេះទៅធ្វើបាត់ទៅចូលមកដល់នេះបាត់ data អត់ទាន់បានអីហងយើងទៅយកតម្លៃនឹងយកមកវាអត់បានទេអញ្ចឹងវាករណីដូចយើងនិយាយមកយើង
ទៅញ៉ាំអីនៅហាងបើសិនជាយើងទៅដល់យើងហៅកកោមួយហើយយើងហៅអាឡឹកមួយផ្អែមតើយើងចង់ឲ្យគេថាអាណាហើយមុនចាញ់អាហ្នឹងចុះបើកកោយើងធ្វើយូរហើយមិនចឹងគេធ្វើយូរហើយចឹងប្រមមកយើងយកផ្អែមមកទៅយើងអត់ចង់ចឹងទេយើងចង់ណានេះដូចកាត់នេះចឹងយើងឲ្យអានេះគិតថាធ្វើហើយយើងឲ្យវាដើរអានេះទៅអីបើយើងត្រូវការចាំបាច់គឺចាំឲ្យអានេះហើយសិនបានយើងឲ្យមកតដល់នេះតនេះចឹងអាករណីនេះដែលវាធ្វើបន្តបន្ទាប់គ្នាហ្នឹងវានេះទេវាស៊ីនកណ្ដាលហើយប៉ុន្តែអានេះអាកូដយើងនេះគឺវាជាប្រភេទ promise ដែលវាមិនដឹងហើយពេលណាទេចឹងដើម្បីដោះស្រាយកន្លែងហ្នឹងបានយើងប្រាប់ថាអូខេឥឡូវកុំឲ្យទៅមុខទៀតឲ្យចាំអានេះធ្វើហើយសិនអាហ្នឹងដូចថាបើយើងបកមកយើងចូលហាងណាចាំកកោហើយសិនចាំមកចេញបន្ទាប់មកចេញអាឡឹកនឹងមកចឹងយើងឲ្យវាវ៉ែតយើងម៉ាកប្រាប់គេថាឲ្យចាំអាហ្នឹងសិនចឹងនៅក្នុង function ពេលដែលយើងឲ្យវាចាំចឹងយើងត្រូវប្រាប់ function ហ្នឹងថាប្រភេទ function ហ្នឹងគឺជា asynchronous គឺជា function ដែលអត់ដើរតាមលំដាប់ទេចឹងយើងគ្រាន់តែអានេះជា keyword ចឹងមកយើងឲ្យវា await ចេះមកវានឹងចាំអានេះសិនបានវាតមកនេះចឹងមិញវាដើរទេឥឡូវយើង save យើងមើល result វាដើរអូខេតើឥឡូវមានអ្នកណាមានចម្ងល់ទេសួរមកស្រួលដឹងថាឆ្ងល់ឡើយណាស្រួលប្រាប់ឲ្យចំតែម្ដងឬតន់ទាំងអស់គ្នាហើយមិនទេតន់ទេឡើយហ្នឹងឬក៏យើងធ្លាប់ដឹងហើយកុំមុនអត់ដឹង live cycle វាចិត្តទៅប្រើទីនោះទីបាទអញ្ចឹងខ្ញុំបញ្យល់ម្ដងទៀតអញ្ចឹងកូដយើងគឺដើរពីលើចក្រមណាមួយឥឡូវយើង console log 1 console log 2 console log 3អញ្ចឹងវាដើរពីលើចក្រមយើងទាយគឺងាយស្រួលណាគឺប្រកាសជាចាញ់1 2 3ខ្ញុំ reframe ម្ដងទៀត1 2 3 1 2 3ដោយសារវា mount 2 ដងវាចាញ់បែបហ្នឹងដោយសារប្រហែលជាមាន set state វា mount ទៀតហើយនេះពេល set state ឡើយនេះអញ្ចឹងខ្ញុំយកវាយកមកដាក់នៅក្នុងនេះឲ្យយើងងាយស្រួលមើលតែម្ដង1 2 3ហ៎អញ្ចឹងអាហ្នឹងគេហៅថាគេដើរតាមលំដាប់អញ្ចឹងគឺ synchronousអូខេគឺដើរតាម block code តាមលេខរៀងយ៉ាង1 2 3អញ្ចឹងយើងអត់ fit ឡើយហ្នឹងទេខ្ញុំដាក់ចេះវិញទៀតណាអញ្ចឹងខ្ញុំឲ្យ fit ចេះ fit data នេះបន្ទាប់មកខ្ញុំ console log អានេះ4ហើយអានេះ console log 5ខ្ញុំ save យកមើល result 1 2 3 5 4ពេញចាញ់អា5នេះមួយហើយបាននេះអានេះអត់4អានេះហ៎មូលហេតុអីគឺដោយសារយើង hover ពុប promise នេះ data វាជាប្រភេទ promise function ហ្នឹងណាអញ្ចឹងដូចបាននិយាយមិញអញ្ចឹង function promise កាលណាឲ្យគ្នាយើងជួប promise គឺវាជា asynchronous កាលណា asynchronous វាឡើងធ្វើការតាមលំដាប់លំដោយហើយវានឹងធ្វើការណាដែលនឹងឲ្យមុនវានឹងធ្វើការណាដែលនឹងឲ្យមុនអញ្ចឹងខ្ញុំទៅ
JavaScript asynchronous នេះវិញនេះដូចឧទាហរណ៍នេះយ៉ាងពេលដែល process មានច្រើនវាលែងរ៉ានតាមអានេះរ៉ានមាន1 2ណាវាមាន3ទៀតកូដ3 4ទៀតវានឹងចាំគេអានេះ synchronous ពេល1 2 3 synchronous ដល់ពេលយើងមាន data promise ចូលមកវាចូល asynchronous ដែលវាប្រភេទ asynchronous ហ្នឹងវាអត់រងចាំក្រហមនេះទេគឺវាដឹងតែធ្វើទៅមុខតោះណាចឹងយើងប៉ណ្ណឹងសិនឃើញវាអត់ចាំលេខ4ទេវាចាញ់លេខ5ទេនេះវាចាញ់លេខ5ទេវាអត់ចាំទេចឹងមកសួរម្ដងទៀតថាមូលហេតុអីបានវាអត់ចាំលេខ4ហ្នឹងដោយសារតែប្រភេទទាញទិន្នន័យហ្នឹងគេអត់ដឹងថាវានឹងចប់នៅពេលណាទេចឹងគេអត់ចាំទេអាហ្នឹងជា JavaScript វាធ្វើមកបែបហ្នឹងយើងចាំយ៉ាងសិនណាអញ្ចឹងតើយើងចង់ឲ្យវាយើងថាឥឡូវវាចូលមកដល់ហើយនេះទៀត console ចេញវិញនេះយើងស៊ូមមើលបាទកន្លែងហ្នឹងអាហ្នឹងវាដើរជាលក្ខណៈ synchronous មែនទេព្រោះដល់ចូលដល់ fix function ហ្នឹងវាទៅហៅ function លើមកបាទអាហ្នឹង synchronous វាហៅបណ្ដាអា function fix function នេះវាជាប្រភេទ asynchronous បាទឥឡូវមើលឡើងនេះខ្ញុំហៅវាជាប្រភេទ promise ហ្នឹងគឺវាជាប្រភេទ asynchronous ហើយចឹងបើវាជា synchronous វាគួរឲ្យចេញ4ហើយចេញ5តែវាអត់ទេវាចេញ5ចេញ4ឃើញទេឃើញវាលែងដើរតាម block code ទេតោះណាបាទយល់គ្រូអូខេចឹងបើយើងធ្វើចេះទៀតដោយសារនេះដោយសារឥឡូវធ្វើចេះហ្មងទៅឲ្យស្រួលយល់ដោយសារតែ user effect នេះវាអត់ឲ្យយើងប្រើ asynchronous នៅក្នុងវាចឹងខ្ញុំធ្វើចេះហ្មងឲ្យអ្នកនេះស្រួលមើលខ្ញុំដាក់ខ្ញុំដាក់ចេះចោលតែម្ដងណាខ្ញុំពងរកនឹក scenario ណាឲ្យស្រួលចឹងខ្ញុំមកនេះចេះតោះមកខ្ញុំហៅចេះតោះមកខ្ញុំហៅចេះបែបនេះចឹងខ្ញុំបញ្យល់កូដនឹងឡើងវិញម្ដងទៀតមានន័យថាចូលមកម៉ោងបន្ទាប់ពីម៉ោងគឺខ្ញុំទៅទាញទិន្នន័យហ្នឹងវាចេញ1 2 3 5 4ឃើញវាមកធ្វើអានេះមុនហើយបានធ្វើអានេះយើងទៅមើល result 1 2 3 5 4អញ្ចឹងអានេះវាជា promise ដែលខ្ញុំនិយាយមិញហ្នឹងគឺវាជា asynchronous ដែលនៅក្នុងនេះយើងថានៅពេលដែលវាជា asynchronous វាអត់រងចាំ process ផ្សេងធ្វើការទេគឺវានឹងធ្វើការ continue work ធម្មតាទៅមុខធម្មតាតែបើវា synchronous វានឹងចាំបែបនេះវាចាំអានេះធ្វើការហើយអញ្ចឹងបើវាចាំវាគួរតែចេញអានេះ4វាចាំអានេះធ្វើការហើយ console 4សិនបានដល់អានេះអញ្ចឹងណាតោះនេះបាទគ្រូបាទអញ្ចឹងមកដល់នេះឥឡូវខ្ញុំទាញធម្មតាចុះខ្ញុំទាញបែបម៉េចហើយដល់ពេលចូលមកដល់នេះចុះបើខ្ញុំចង់ឲ្យវាចាំកន្លែងនេះសិនយើងគ្រាន់តែម៉ាកវាថាជាប្រភេទ asyn await យើងឲ្យវាចាំនៅក្នុងនេះអញ្ចឹង block code នេះវាជា asynchronous ហើយតែយើងចង់ឲ្យចាំអា promise នេះយើងប្រើ keyword await អញ្ចឹងយើងឲ្យវាចាំសិនបានធ្វើការតឲ្យវាចូល synchronous វិញតែដោយសារ await នេះពេលប្រើគេត្រូវការ key mark ថាជា function asyn អញ្ចឹងខ្ញុំ save យើងមកមើល result 1 2 3 4 5តោះណាចឹងបើយើងអត់ទាន់យល់ទេអត់ទាន់យល់ខ្ញុំបញ្យល់អត់ទាន់បានយល់ស៊ីជម្រៅទេដោយសារវាយើងទៅតែជួបដំបូងចាំថាឲ្យតែមាន await នេះហើយយើងចង់បាន data នឹងបន្ទាប់យកមកធ្វើការនេះយើងប្រើ asyn ហ្នឹងងាយអូខេដូចជាបើសិនខ្ញុំមកដាក់ await ហើយនេះមើល
bởi nhưng mà đào về thế nhưng xéo tên ở đây nó ngắt tranh màu nàyឃើញទេដោយសារតែtênន័យនេះវាអត់ចាំវាប្រភេទប្រមិសដូចគ្នានេះវាអត់ចាំទេវាមកធ្វើអានេះយកហ្មងវាធ្វើអានេះដល់អានេះមិនតាន់ហើយអញ្ចឹងអានេះវាស្មើ undefined វាអត់តាន់ហើយវាអត់តាន់បាន get response មកវិញតម្លៃអីហងវា undefined យកទៅ set ទៅ set ទៅអត់មានតម្លៃអីទេអញ្ចឹងកាលណាយើងចង់បានយកតម្លៃនេះយកមកប្រើប្រាស់យើងប្រើ await ឲ្យអានេះ await ហ្នឹងបានចាំ response ហ្នឹងត្រឡប់មកវិញសិនអានេះមានតម្លៃសិនទើបឲ្យធ្វើការទៅមុខទៀតបានអានេះ assign ទៅមានតម្លៃបើអានេះមិនទាន់ហើយផងវានឹងស្មើ undefined បើសិនជាយើងអត់ចាំទេអត់ទាន់ហើយផងយើងឲ្យទៅមុខទៀតអានេះវាស្មើ undefined ចូលមកនេះ set ទៅក៏អត់មានតម្លៃដែរបានវាអត់ចេញអញ្ចឹងកាលណាយើងឃើញ await បែបនេះយើងចង់ឲ្យតម្លៃខាងក្រោមនេះចាំមកលើហើយយើងប្រើ assign await បែបនេះអាហ្នឹងវិធីចាំងាយងាយអូខេ work ចឹងឥឡូវយើងសម្រាប់សិនព្រោះរៀងខ្ញុំបញ្យល់ទៅប្រហែលជារៀងស្មុគស្មាញបន្តិចចាំម៉ោង 9:20 យើងជួបគ្នាវិញញ៉ាំទឹកតិចទៅ
អូខេអញ្ចឹងត្រឡប់មកវិញមកមើលកូដឡើងវិញអញ្ចឹងយើងគិតបែបងាយៗតែម្ដងសម្រាប់អ្នកអត់ទាន់មានន័យ data ដែល return ជាប្រភេទ promise បែបនេះគឺវានឹងជាលក្ខណៈ asynchronous ដែលវាធ្វើការមិនរងចាំទេគឺវានឹងធ្វើការមិនរងចាំទេបើសិនជាយើងអត់មាន mark វាឲ្យវាចាំបែបនេះអញ្ចឹងនៅពេលដែលវាមិនរងចាំវានឹងធ្វើការទៅមុខទៀតអញ្ចឹងយើងដឹងហើយនេះដោយករណីខ្ញុំលើកឡើងអញ្ចឹងកាលណាយើង request ទៅ server ផ្សេងវាមិនរងចាំបែបហ្នឹងគឺវានឹងស្មើ undefined កន្លែងនេះដែលខ្ញុំ console នេះមើលអញ្ចឹងខ្ញុំ console log response ទៅប៉ុណ្្នេះចុះអញ្ចឹងយើងបំភ្លេចអានេះចោលបែបនេះអញ្ចឹងអានេះខ្ញុំហៅ fit នេះហើយហៅ fit data នេះតយើងមក focus ទៅលើ function នេះអញ្ចឹងកាលណាដែលវាជា return promise បែបនេះវានឹងចូល asynchronous អញ្ចឹងនៅពេលដែលវាចូល asynchronous យើងនេះវាចេញ promise ហ៎វានៅ pending ឡើយទេកំឡុងពេលហ្នឹងវាមិនទាន់បានតម្លៃផ្សេងមកទេយើងឲ្យតទៅ .data វានឹងអត់មានតម្លៃទេអញ្ចឹងក្នុងករណីដែលយើងចង់ថា data ណាដែលជាប្រភេទ promise យើងចង់ឲ្យនេះយើងប្រើណាយើងឲ្យចាំសុំចាំសិនដើម្បីទទួលបានតម្លៃនឹងមកអញ្ចឹងដើម្បីឲ្យវាចាំយើងត្រូវឲ្យ mark ទៅលើ function នឹងថា asynchronous ឃើញទេយើងប្រាប់វាថា asynchronous អញ្ចឹងបានវាអាចចាំបានវានឹងចាំទៅលើ data មួយហ្នឹងអញ្ចឹងវាចាំហើយបានជោគជ័យមាន data មកហើយនេះមាន row មានអីដែលយើងទាញពីម្សិលមិញហ្នឹងបានវា display មកអញ្ចឹងអាហ្នឹងវិធីចាំងាយងាយអូខេបាទគួរយល់គឺដល់ពេលអញ្ចឹងវាច្បាស់ហ្នឹងហើយអានេះវិធីងាយយល់ជាងមកបាច់ស្អីហ្នឹងបាទចុះមុនហ្នឹងយើងមិនមានអីគេយើងប្រើ charming javascript ដែលយើងដាក់ថា asia dot get ហើយយើង dot den បែបនេះអញ្ចឹងនៅក្នុង javascript វាមាន charming dot den នេះវាស្មើនឹងវាចាំអានេះធ្វើការហើយដែរបានវា dot den អញ្ចឹង dot den នេះបន្ទាប់ពី den ហើយខ្ញុំមក set ដូចគ្នាចេះមកអញ្ចឹងខ្ញុំ comment បិទអានេះហើយបើខ្ញុំ console log កន្លែងនេះថាលេខ2អញ្ចឹងអានេះខ្ញុំ console log លេខ1ខ្ញុំ save យើងមើលឃើញវាចេញលេខ2មុនទេដោយសារតែអានេះវាជាប្រភេទ promise អញ្ចឹងហើយនៅក្នុងនេះគឺវាដើរចប់ពេលណាបានវាធ្វើការ dot den ហ្នឹងអញ្ចឹងហើយវាដឹងថាធ្វើយើងអត់បាន mark វាឲ្យ await អីទេវាមកធ្វើការតាចូល console លេខ2នេះធម្មតាអូខេអញ្ចឹងបើយើងចង់ឲ្យវា await វិញយ៉ាងហ្នឹងបានន័យថាយើងមានវិធីសាស្ត្រក្នុងការសរសេរច្រើនបើយើងអាចចង់សរសេរអញ្ចឹងក៏បានដែរនេះឥឡូវយើងមើលពីរហ្នឹងខុសគ្នាមិនគាត់ណាមួយគេប្រើ keep await មួយទៀតគេប្រើ charming ដែលជា function មកពី asia.get នេះអញ្ចឹងកុំឲ្យអ្នកនេះពេលឃើញអានេះប្លែកឃើញអានេះបានន័យថាវាតែមួយទេដូចនេះទេអូខេប៉ុណ្្នឹងចុះអញ្ចឹងបន្ទាប់ពីយើងស្គាល់ពី async await ហើយយើងស្គាល់ពីរបៀបប្រើប្រាស់ហើយយើងមក database របស់យើងនេះយើងបកមកវិញយើងមក create folder មួយនៅក្នុងនេះដាក់ថា database ដោយសារខ្ញុំចង់ផ្លាច់កូដនឹងចេញខ្ញុំបង្កើត file មួយមានឈ្មោះថា db.js អញ្ចឹងខ្ញុំ import អីគេខ្ញុំ import MySQL2 ខ្ញុំមកណា con MySQL2 MySQL របស់ខ្ញុំហ្នឹងដែលខ្ញុំ require ពី MySQL2 ឃើញខ្ញុំ slash promise ហ៎មានន័យថា
ប្រភេទដែល connect ទៅហ្នឹងគឺមិនមែនណា connect ទៅជាប់ហ្មងទេពេលខ្លះ server យើងនៅលើ cloud វាពាក់ព័ន្ធនឹង internet យើងដើរយឺតដើរលឿនអីចឹងណាអញ្ចឹងយើង import ចេញពី promise មកបន្ទាប់មកយើងដាក់ថាយេខ្ញុំ con db ស្មើនឹងតម្លៃដែលខ្ញុំ import មកនេះខ្ញុំ dot ទៅ create pool អញ្ចឹងពីមុនខ្ញុំ create connection ឥឡូវខ្ញុំ create pool វិញខ្ញុំនឹងបញ្យល់បន្ទាប់មកបន្ទាប់ពី create pool ហ្នឹងយើងឲ្យយេដាក់មក host យើងអីគេអញ្ចឹងវា recommend ថាវាដឹងថា host ខ្ញុំអីគេ database ខ្ញុំអីគេហើយបន្ទាប់មកខ្ញុំមកនិយាយទៀតconnection limit ណា connection limit ចា connection limit នេះពាក់ព័ន្ធនឹង pool នឹងទីទៀតខ្ញុំនឹងបញ្យល់បន្ទាប់មក name placeholder ស្មើ true អូខេចានេះខ្ញុំមិនបិទសិនចុះមកអ្នកនេះឆ្ងល់ខ្ញុំបិទចេះសិនចុះអញ្ចឹងវិធី connect គឺដូចគ្នាដដែលទេខ្ញុំ export ចេញក្រៅ export dot module ស្មើ db ចុះ export នេះមិន module dot export អូខេ module dot export db អញ្ចឹងខ្ញុំ export តម្លៃនៃ db នឹងចេញអញ្ចឹងខ្ញុំយកវាមកប្រើប្រាស់នៅក្នុង app នេះដោយខ្ញុំចង់ផ្ដាច់ឲ្យស្រួលមើលថា database គឺនៅនោះអត់យកមកប្រើនៅទៅសេនៅក្នុងនេះទេនៅក្នុងនេះគឺខ្ញុំ import ដោយ import នៅក្នុង node យើងប្រើបែបនេះ db ស្មើនឹង require database folder នេះ db អញ្ចឹងយើងអាចយក db ហ្នឹងយកមក query បានអញ្ចឹងអានេះពេលដែលចូលមកដល់នេះខ្ញុំលែង connect អីទៀតហើយពីព្រោះខ្ញុំបាន connect នៅនេះហើយនេះខ្ញុំបាន create pool ហើយមកដល់នេះខ្ញុំដាក់ថា db dot query បែបនេះអញ្ចឹងអ្នកនេះឃើញអត់នេះកន្លែង await កន្លែងនេះឃើញទេដោយសារនៅពេលដែលយើង connect បានជោគជ័យហើយយើងទៅទាញនេះមិនមែនទាញភ្លាមបានភ្លាមទេអញ្ចឹងវាត្រូវចាំសិនចាំតម្លៃនឹងមកសិនបានយើង return ចេញទៅនេះយើង return row នឹងទៅឃើញទេចាំសិនអញ្ចឹងដើម្បីចាំបានយើង mark ឲ្យវាដឹងថាហ្នឹងជា asynchronous ជាប្រភេទ data ដែលវាអត់ធ្វើតាមលំដាប់ទេតែយើងឲ្យវាចាំឲ្យដើម្បីវាធ្វើតាមលំដាប់វិញអញ្ចឹងណាវាជាប្រភេទ data ដែលអត់ធ្វើតាមលំដាប់ទេអញ្ចឹងយើងឲ្យវាចាំដើម្បីឲ្យធ្វើតាមលំដាប់វិញព្រោះយើងចង់បានតម្លៃនេះទាញមកហើយសិនបានបោះទៅទីមសេវអញ្ចឹងយើងទៅមើល result ដើរអត់ទេគឺដើរបានធម្មតាអញ្ចឹងដល់វគ្គខ្ញុំបញ្យល់ពីនេះអំពី pool connect pool ហ្នឹងមានន័យថាម៉េចមានន័យថា database របស់យើងគឺមានចំនួនដែល connect ទៅមាន limit ចំនួនដែល connect ទៅអញ្ចឹងយើងទៅឆែកមើលសិនអញ្ចឹងខ្ញុំក៏ភ្លេចពី syntax ហ្នឹងដែរខ្ញុំសុំ AI ជួយហើយចាំ plan នេះយើង how to check database limit connection យ៉ាងចុះអញ្ចឹងយើងចង់ថាតើ database របស់យើងដែលយើង install នៅSAM ហ្នឹងវា limit ប៉ុន្មាននេះ maximum limit ហ៎ so variable line maximum connection អញ្ចឹងយើងចូលមក local host របស់យើងមកចូលមក my admin របស់យើងអាចដឹងថា database របស់យើងនេះមានប្រមាណ connection 150នេះអូខេ maximum 150ខ្ញុំផ្ញើនេះចូលវាមានដល់150នោះមូលហេតុអីបានយើងដាក់ pool តែយើងចាំបាច់មាន pool ដែរ pool 20អីចឹង pool ហ្នឹងយើងអាចបន្ថែមទៅព្រោះយើងដល់150យើងអាច pool ដល់5 connection pool នេះគឺយើងមានន័យថាចូលមកយើងនឹងទាញយកចំនួន50ហ្នឹងតែម្ដងបើយើងដាក់10បានន័យថាយើងនឹង connect 10មានចំនួន10នឹងតែម្ដង10 connection តែម្ដង
ប៉ុណ្ណឹងសិនចឹងជាធម្មតាភូលហ្នឹងនៅពេលដែលយើងចេះយើងពាក់ព័ន្ធនឹងបច្ចេកដែលយើងធ្វើធំទៅថាមានមនុស្សប្រើច្រើនដូចខ្មែរ24នេះយោដូចខ្មែរ24នេះចឹងអា concurrent នេះ concurrency នេះ concurrency ខុសណា concurrency ហ្នឹងក្នុងពេលតែមួយបានន័យថា process ដែលគេ request user ដែលប្រើក្នុងពេលតែមួយហ្នឹងឧទាហរណ៍ថាមកបានក្នុងពេលតែមួយ200នាក់អីចឹងទៅអញ្ចឹងយើងបើយើងអត់ធ្វើ connect pool នេះទេយើងបើក connection ធម្មតាយើងចូលមកយើង connect ធម្មតាវាលើសអានេះលើសចំនួនហ្នឹង concurrent បានន័យថា connect មកហើយមិនទាន់បាន respond ទៅវិញផងអីផងវាលើសវាអាចនឹងមានបញ្ហា error វានឹង crash app អីចឹងទៅតោះណាចឹង concurrent ហ្នឹងឧទាហរណ៍ថាខ្មែរនេះខ្មែរ24ហើយយើងទៅមើលអា concurrent នេះវិញឥឡូវនេះលឺនិយាយតែអត់ទាន់នេះ concurrent request យីមើលរូបភាពហ្នឹងយ៉ាងនេះមានន័យថាយ៉ានេះវាចូលមកដំណើរគ្នាតែនេះគេដាក់3ណាប៉ុន្តែយើងគិតមើលអា website យីល្បីដូច Facebook ដូចអីនេះក្នុងម៉ោងនេះតើប្រមាណ request ក្នុងពេលតែមួយណាមកពីគ្រប់ប្រទេសដូចខ្មែរ24នេះខ្ញុំជឿថាខ្មែរ24អាចនឹងលើស200 request អីណាព្រោះ website គេមើលច្រើនណាអញ្ចឹង concurrent នេះវាអាចតែ100តែ200អញ្ចឹងណាមិនមានតែខ្ញុំពងមើលឯងដែលទៅ request database នេះទៅ list អាហ្នឹងមកសើចូលទៅ query database មិនយ៉ាងចូលមើល detail នេះទៅ query ទៀតអញ្ចឹងមិនមានតែខ្ញុំម្នាក់ពងមើលទេអញ្ចឹងវាអាចនឹង100នាក់អីចឹងទៅ200នាក់អីចឹងឥឡូវថា100នាក់ចុះខ្មែរ24ហ្នឹង100ចុះពងតែមើលឋានាគ្នាទៅ query ហ្នឹងស្រាប់តែខ្មែរ24ហ្នឹងមានអីគេទៀតគេមាន website គេអីទៀតឧទាហរណ៍គេមានចបអីគេមួយទៀតចឹងតោះដែល connect មក database ហ្នឹងដែរស្រាប់ concurrent ហ្នឹងconcurrent request ហ្នឹងវាឡើង60ដែរចុះចឹងនៅពេលហ្នឹងនេះ database យើងទប់លែងជាប់វាមិនឡើងវាមិន error វា connect ទៅលើសតោះនេះ maximum connect ឯអញ្ចឹងមានន័យថា database ហ្នឹងបើសិនណា connection យើងតិចហ្នឹងស្រាប់ថាយើងមាន website ច្រើនបុកមកដែលមាន database យើងទូចវាបុកមក concurrent មកច្រើនគេនេះមកច្រើនឬគេធ្វើ DDoS attack អីទៅចូលមក request យកវាមិនគាំងវាមិន crash តែអញ្ចឹងនៅពេលដែលយើង limit ថា10នេះមានន័យថាបុកមកប្រហែលក៏បានដែរតែបើក connection តែ10ទេ connect ទៅ database តែ10ទេពេលដែលអ្នកទី11មកចាំមិនចាំទាំង10នឹងធ្វើហើយណាតែអ្នកទី11មកក្នុង10នឹងហើយម្នាក់ស9អ្នកមកបន្ទាប់ចូលក្នុងនឹងមកធ្វើម៉េចបាន10នឹងអញ្ចឹងអានេះ website គេមួយទៀតហ្នឹងគេអាច limit pull request ហ្នឹងដែរថា10ទៀតចឹងទៅអញ្ចឹងវាស្រួលបែងចែកអញ្ចឹងគេអត់បារម្ភក្នុងការដែលវា connection ហ្នឹងវានឹង error នៅពេលដែលគេបុកមកខ្លាំងអញ្ចឹងណាអា pull request ហ្នឹងគឺវាបើកអា connection នឹងចោលបែបហ្នឹងហើយពេលដែលមកលើឥឡូវយើងបើក20កុំឲ្យវាតិចពេកឬយើងបើកទៅតាមអ្វីដែលយើងមើលឃើញនេះយើងមាន150យើងមានប្រហែល app connect ទៅយើងឲ្យអត្ថប្រយោជន៍ app ហ្នឹងប្រហែលតែយើងឲ្យ30អញ្ចឹងបើក្នុងពេលតែមួយហ្នឹង connect មក30នាក់អញ្ចឹងអ្នកទី31ឬ10នាក់មកក្រោយទៀតមក10នាក់មកក្រោយទៀតចាំសិនហើយក៏មិនចាំទាំង30នឹងហើយដែរឲ្យតែមានចន្លោះមួយហើយសល់29អានេះចូលមក flock មួយមកសល់9អានេះ30វិញចានេះហើយអានេះចូលមកអញ្ចឹងបើហើយតាណានេះទាំង10អានេះហើយ5សល់25អានេះចូល5ទៀតសល់4ហ្នឹងដែរអញ្ចឹងបានន័យថាវាធ្វើការបែបហ្នឹងវាបើកចោលប៉ុណ្ណឹងហើយវាមកក្រោយគឺចាំអូខេប៉ុណ្ណឹងអញ្ចឹងអានេះជាផ្នែកមួយទេបើយើងដល់នេះគេអាចនឹងមានវិធី load balancer វិធី scale អីគេទៀតអានឹង server គេធំអានេះយើងនិយាយពីករណីដែលយើងប្រើទូចេះទេ
ចឹងយើង create pool បានហើយយើងក៏ស្គាល់ពី await ដែរឥឡូវយើងមកធ្វើ crude បន្តិចទៅដែលយើងប្រើគេ Postman ដើម្បីតេស្តចុះព្រោះយើងមាន install Postman ដែរបើយើងខានប្រើយូរណាច្រឡំបើក Progress Postman ចឹងនេះកាលពីថ្ងៃមុនហ្នឹងយើងបានរៀនបង្កើតrequest នេះហើយឥឡូវយើងមក add new request នេះខ្ញុំយក endpoint នេះយកប្រើប្រាស់ API-list ចឹងខ្ញុំ request នេះចឹងខ្ញុំលេងបោះ data ទៅហើយខ្ញុំបោះតែ data នេះទេ row នេះសិនចុះ request នេះខ្ញុំបាន row នឹងមកអូខេអញ្ចឹងខ្ញុំចង់ធ្វើ create មួយទៀតអញ្ចឹងខ្ញុំ copy មក method យើងបានរៀនហើយយើង handle ថាបើសិនជា app ហ្នឹង method មក post ជាមួយនឹង API អញ្ចឹងអានេះខ្ញុំដូរ get នេះទៅជា employee /employee អានេះខ្ញុំដូរទៅជា /employee ដែរអានេះខ្ញុំដូរទៅជា data វិញយកហើយនេះដាក់ data តោះនេះអញ្ចឹង employee នេះចូលមកដល់ពេលដែលគេ create មកខ្ញុំចង់ទៅ insert ចូល database ខ្ញុំទៅធ្វើម៉េចទៅយើងនិយាយ syntax actual query មក insert into employee អញ្ចឹងវា recommend មកហើយតែខ្ញុំនិយាយធម្មតាចុះinsert ចឹងសញ្ញាសួរនឹង placeholder តែយើងក៏មកអត់ទាន់ដល់ហ្នឹងយើងរៀនធម្មតាសិនយើង set ទៅគេinsert ដូចមិនមែន set ទេណាដូចជាវងកញ្ចក់ចឹងអូខេ insert into នេះយើងមានដាក់វងកញ្ចក់មក column អីទេចឹង employee យើងមាន column អីគេខ្លះផ្លេចបាត់ហើយនេះយើងតើមើលចឹងយើងធ្វើ crude នេះហើយស្អែកយើងនឹងបញ្យល់ពីរបៀបដែលយើងការដែលនេះនឹងត្រូវ analyze database យ៉ាងម៉េចឥឡូវហ្នឹងយើង basic សិនអញ្ចឹងខ្ញុំសុំ copy ណា first name ខ្ញុំ insert first name last name email បន្ទាប់មកមានអីទៀត image ខ្ញុំមាន image បន្ទាប់មកខ្ញុំមាន gender DOB ហើយនិង password អញ្ចឹងខ្ញុំដាក់មក field ហ្នឹងមក gender DOB date of birth DOB ហើយយើងដាក់ថា DOB ហើយនិង password អញ្ចឹង value នេះក៏ដូចគ្នាដែរគឺយើងនឹងដាក់ទៅអញ្ចឹងនេះខ្ញុំសុំលុបចោលអានេះវា recommend ពី AI ទេអញ្ចឹង value អញ្ចឹងអានេះខ្ញុំចង់ទៅសេឲ្យស្រួលគេថា syntax string literal យើងមុនយើងអាចទៅសេ variable នឹងបាននេះអញ្ចឹងយើងដាក់មក value យើងចង់បាន value អីគេដែលបោះមកពីខាង front end ដែល con អញ្ចឹងយើង destructuring វាឲ្យមកស្មើ request .body អញ្ចឹង request .body ហ្នឹងនឹងទទួលបានតម្លៃដែលបោះពី front end មកដែលយើងបាន demo ហើយតាំងពីយើងចូល back end ដំបូងអញ្ចឹងអា field នេះគឺយើងចង់ឲ្យ front end បោះមកលក្ខណៈម៉េចជាលក្ខណៈ form camel case ដូចគ្នាឬក៏អីគេsnake case ដូចគ្នាឬ camel case ឥឡូវយើងដាក់ឲ្យ snake case ដូចគ្នាសិនចុះចាំយើងទៅមុខទៀតយើងនឹងយល់បន្ថែមពីវាអញ្ចឹងបានន័យថាយើងនឹងចាំទទួលយកប៉ុណ្ណេះមក
ហើយយើងយកមក insert នៅក្នុង value នេះដែលយើងដាក់តម្លៃថាlà first name នេះអានេះយើងប្រើជាន់តែខ្លាចអ្នកនេះអត់យល់ខ្ញុំទៅសេធម្មតាចុះfirst name យើងក៏បៀមួយមកនេះធម្មតាបែបនេះអញ្ចឹងខ្ញុំ enter អានេះចុះឲ្យនេះស្រួលមើលបន្តិចត្រូវឯនេះនេះអញ្ចឹង syntax យើងគឺដដែលយើង insert into employee ហើយ field យើងហើយ value អូខេអញ្ចឹងខ្ញុំ save អញ្ចឹងអានេះខ្ញុំអត់ respond ថាខ្ញុំបោះ message ថា insert success អញ្ចឹងខ្ញុំប្រើ try catch មួយមកអូខេអញ្ចឹងបើវាជោគជ័យខ្ញុំ respond នេះបើ error ខ្ញុំ respond json dot message insert false status អានេះខ្ញុំអាចដាក់ status ឡើងនេះក៏បានដែរ status ហ្មង insert false ដាក់500យ៉ាងចុះអូខេ save អញ្ចឹងយើងមកតេស្ត postman យើងបង្កើតមួយទៀតមកduplicate អញ្ចឹង template នេះយើង create មួយនេះហើយយើងសម្រាប់បានអញ្ចឹងនេះខ្ញុំដាក់ថា create employee អញ្ចឹង create employee ជា post ហើយវានឹងយក API ដែលឈ្មោះថា employee អញ្ចឹង API អានេះមិនក៏យើងដូរដែរយើងដូរទៅជា API employee សេនេះខ្វះយើងទទួលបានធម្មតាអញ្ចឹងមកដល់ create នេះ create ហ្នឹងយើងទាមទារបោះ body ទៅដែលជា raw data យើងបោះទៅជា JSON data អញ្ចឹង JSON data មិនមែន array object ទេណានេះយើងអញ្ចឹង JSON data យើងបោះទៅវាត្រូវការយើងជា string បែបនេះអាដំបូងហ្នឹងអញ្ចឹងបើ array object អាហ្នឹងមិនបាច់ជា string ក៏បានដែរតែ JSON data អាហ្នឹង key ហ្នឹងគឺត្រូវជា string យើងចង់បោះឲ្យគេខ្លះ first name តម្លៃគេអញ្ចឹងខ្ញុំដាក់Mr. Dina មួយចុះអញ្ចឹងវាមានក្បៀយើងមាន last name តម្លៃអីគេ CAOUN នឹងយកអញ្ចឹងខុសតិចតួចអីកុំប្រកាន់ណាអញ្ចឹង mail ដោយសារនេះខ្ញុំដាក់ last name ទៅ first name ទៅ last name អីខុសអីកុំប្រកាន់ dina@gmail.com អញ្ចឹងយើងត្រូវមានក្បៀសមួយទៀតមកយើងមាន image អញ្ចឹង image យើងឲ្យជា string ទៅមុខតិចទៀតបានយើងដល់ upload image save image នេះយើងនេះយើងណា main profile ចឹងខ្ញុំយកនេះមួយចុះយ៉ាច្រឡំ save image ចឹងខ្ញុំ copy image address អូខេហើយតបមកមានអីទៀតតបពី image ហើយ gender male អញ្ចឹងវា error ដោយសារតែខ្ញុំអត់បានបិទនេះវាចូល object ថ្មីអញ្ចឹងមួយទៀត DOB syntax DOB នេះភ្លេចនៅគឺថែផុសក្នុង database យើងវាចូលទៅខុសក៏ insert ទៅខុសដែរឥឡូវយើងសារឲ្យខុសសិនចុះឲ្យឃើញបញ្ហាខុសហ្នឹងយើងដាក់ test ហើយ password
password 1 2 3 យ៉ាងចុះ 2 3 ចឹងបើខ្ញុំកាត់ក្បៀចេះមួយទៀតគឺ error តែបើនៅ array object គឺអត់បញ្ហាទេរឿងក្បៀនេះតែ JSON គឺវាប្រកាន់វាត្រូវអានេះជា string បើ array object អានេះយើងមិនបាច់មាន double quote ទេបានដែរតែ data JSON យើងត្រូវមានអូខេហើយអត់ចុងក្រោយអត់ឲ្យមានក្បៀទេបើ array object បានចឹងឥឡូវយើងមានទិន្នន័យប៉ុណ្ណឹងហើយយើងសាក send សិន error អីចាំយើងមើលទៀត send pub insert fail ចឹង insert fail បានហើយយើងមកមើលដែលវា fail ដោយសារអីគេយើង console error នេះមើលមកខ្ញុំ send ម្ដងទៀត fail ទៀតនេះវាបោះហើយចឹងអានេះ fail ដោយសារអីគេ you have error message syntax check manual insert into employees or /n ដោយសារតែខ្ញុំ enter នេះឃើញទៅវាទៅជាជាប់ /n ណាចឹងខ្ញុំចូលទៅវិញអូខេអូខេចឹងខ្ញុំ save ខ្ញុំ send ម្ដងទៀតចឹងពេលខ្ញុំ save ទៅអា node mode នេះវា restart server ឲ្យយើងដល់យើងបាច់ run ឡើងវិញទេខ្ញុំ send ម្ដងទៀត fail ទៀតខ្ញុំមើលដោយសារអីគេ insert into DOB វាខុស syntax អីហើយខ្ញុំទៅស្អីខុស syntax បន្តិចកន្លែងណាចឹងខ្ញុំភ្លេចវងកញ្ចក់ឲ្យមើលទៅខ្ញុំចូលមើលសិន first name last name អានេះភ្លេចវងកញ្ចក់ដាក់វងកញ្ចក់មួយមកចឹងមិញយើងតែអានេះណាយើងតែឲ្យខុសអា DOB ដែរតែឥឡូវខ្ញុំដាក់នេះសិនចឹងអានេះវាថាវាចេញ message ខុសពីមុនឬអត់ទេអានេះ menu insert into employee DOB password value នេះវាប្រាប់ value ឲ្យយើងមកនេះហើយវាថា actual state ហ្នឹង 4000 you must have error syntax ចឹងវាអាចនឹងខុសអា data យើងហ្នឹងហើយយើងបញ្ចូលឲ្យត្រូវវិញមកឆ្នាំ2000ដកខែ1អញ្ចឹងចុះ save send error ទៀតDOB first name last name email image gender DOB password នេះខុសទៀតអញ្ចឹងមានតែឲ្យ AI ជួយមើលចាំ plan នេះយើងវាប្រហែលខុសបន្តិចទេតែខ្ញុំមើលអត់ឃើញណាខ្ញុំមកនេះរកទៅវាលឿនជាងអូខេគេប្រើសញ្ញាគ្នាបចេះវិញអូគេឲ្យប្រើ placeholder ចេះវិញI don't want to use placeholder my actual
chẳng để xa nắng kia đi comment đi dương phở placeholder bây giờ placeholder thế dương phở này trả lời dương phở này máu dương cũng đã pra placeholder thế để xa nhầm trong châu liếm chăm nhầm bây giờ lực khối placeholder nắng chẳng vì còn ở trong dương phở escape nên tích máu chẳng nhầm copy sai nhầm nâng bây giờ bị placeholder nắng nhầm thao trong châu ngày nâng thế lại bị trả hơn page mình mở code máu ok tôi máu nhầm import actual nâng máuแบบนี้ចឹងខ្ញុំ save ខ្ញុំ submit ជោគជ័យចឹងយើង insert ចូលហើយយើងមកមើលទិន្នន័យដែលយើង get មកវិញ get employee send នេះយើងទទួលបាន Dina មកមួយទៀតអូខេចឹងវាប្រាប់ថាមូលហេតុអីបានយើងត្រូវប្រើអានេះ escape នេះវានឹងបញ្យល់ហើយ value set វា frame string quote ហើយនឹងវា escape អា special character វាខ្លាចគេបោះមកមានអានេះហើយនឹង slash នេះចឹងយើងគ្រាន់តែប្រើនឹងមកវាជួយ special escape អា special character នឹងឲ្យយើងបើសិនstring របស់យើងនឹងមកមាន slash បែក slash បែកអីចឹងហើយវា prevent inject នេះចឹងនៅក្នុងមេរៀនយើងនឹងរៀនពី actual injection ហើយនឹងតិចទៀតយើងក៏ចូលដល់ placeholder ដែរគាត់ថាខ្ញុំចង់ឲ្យមួយទៅសេបែបពីដំបូងទៅឲ្យយើង understand អញ្ចឹងបកមកវិញអានេះគឺយើងទៅសេនេះទេគ្រាន់តែអានេះជាតម្លៃដែលយើងទទួលពីអីគេពី client មកយើងគ្រាន់តែប្រើអានេះជំនួសយើងគ្រាន់តែប្រើនេះបន្តិចមកដើម្បីក្តោប AI កុំឲ្យគេ inject អីចូលអញ្ចឹងអាតម្លៃនេះគឺតម្លៃ first name last name នេះទៅដែរទៅតាមលំដាប់ដោយនឹងដែរគឺយើង insert បានចូលជោគជ័យទៅមុខទៀតយើងអត់ទៅសេញញ៉ាយ៉ាងទេនេះយើងអានេះយើងគ្រាន់តែធ្វើឲ្យមើលជាលក្ខណៈ basic ទៅសិនអូខេខ្ញុំថាឲ្យចប់គ្រូតែប៉ុណ្្នឹងចុះថ្ងៃហ្នឹងហួសម៉ោងហើយហើយឆែ attendance មួយសិនផ្លេចនេះឆែ attendance ហើយចាំសម្រាប់ចឹង attendance លេខ87គ្រូសុំសួរតិចគ្រូ បាទសូម គ្រូនៅលើ Node នៅលើ Express ហ្នឹងយើងអាចសរសេរប្រើ model អីដូចនៅលើ PHP Laravel អីបានអូខេអាហ្នឹងយើងទៅមុខបានយើងដល់ pattern ហ្នឹងបាទយើងនឹងបែកជា model ជាខ្ញុំចង់ធ្វើឲ្យញ៉ៃក្នុងនឹងសិនខ្ញុំនឹងដាក់ validation ដាក់អីនៅក្នុងនឹងឲ្យច្រើនដល់ពេលបែកទៅបានយើងយល់ថាអូពេលយើងបែកជា pattern មាន model ផ្សេងមាន controller ផ្សេងទៅវាស្រួល manage ជាងដែលវានៅក្នុងទិន្នន័យតែនៅក្នុង app តែមួយហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគ្នាយើងផ្សេងគាត់មើលទៅគាត់អញ៉ៃពេញហ្នឹងណាចឹងបានឃើញថាពេលយើងបង្កើត pattern ទៅទាំង route ទាំងអីយើងនឹងមាន folder route ឯផ្សេងទៀតនឹងមើលទៅវាអាចនឹងងាយយល់ជាងសុកទៅបង្កើតហ្មងអូខេហើយនៅក្នុង Express នេះក៏គេមាន ORM ដែរមានន័យថានេះអាចនឹងទម្លាប់ឃើញជាមួយនឹង Laravel ដែលគេមានគេគ្រាន់តែ .get all point to pagination ណាចឹងអាហ្នឹង eloquent ណា eloquent ឬ ORM Laravel ហ្នឹង Laravel ORM សុំឥឡូវគេហៅអីខ្ញុំខានធ្វើយូរដែរ Laravel ហ្នឹង get data template គេ update ច្រើនគ្រូនៅលើ website
nhưng than thơ du vậy rồi vẫn nè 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 ai đừng club khơi nhà việc pointer vô mong được pointer ấy kế pagination ấy dương ba nằm lại pagination màu món á chẳng nơi không ní có kê miền đây được chia prisma nè nắng có vi miền âm đấy còn này dương riêng pi à ta xây query thông đá dương vô pi query thông đá chầm dương châu đòn ní chầm nè nè ta explore thay mà ní cứ viên đằng can đằng nghỉ dương can đằng nghỉ rồi miền là ấy kế một tiết này node nè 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 SQLite nè anh nó có cái paragraph này có âm này tại nhưng mà biển âm nên thế nhưng biển query thông đa như thế ok mình phân năng ai sầm ra bán ព្រោះហ្នឹងបើលក្ខណៈដូច Java នេះ JDBC ហ្នឹងធ្វើ remote ទាំងអស់មក JPA ហ្នឹង បាទ JPA យើងប្រើ library គេមក ហ្នឹងហើយយើងអត់ទៅសេអញ្ចឹងទេត្រូវអត់ បាទត្រូវ point យកអាហ្នឹង OM ផង JPA បាទ មានន័យថាវា build on top លើនឹងទៀតពេលដែលយើងគ្រាន់តែ point ទៅនៅក្នុងហ្នឹងវាមានកូដ គេសេ function ស្រាប់ឲ្យយើង ហ្នឹងហើយបាទអញ្ចឹងបើអ្នកនេះយល់ពីអានេះហើយដឹងថា OM ហ្នឹងអីគេយើងចាំ explore បន្ថែមទៀតទៅអត់បញ្ហាទេ បាទអរគុណគ្រូជំរាបលាគ្រូបាទ